สุดท้ายเนี่ยแต่งออกนี่วอลจุดหน่วยปุ่นยังหนึ่งเป็นยาซาอยู่ทำไมเตี้ยเท่าในขนมไงนั่งยังมาอังกาแฟจุกหยามนี่โอเคไงกาแฟจุกบ่ยอมเป็นจุดนวลปีหอยแขกแขกโอเหมือนแตนหมองะให้มันกระเฉงมาเยอะนี่จีบปลายเมียนมาเตะพลอกดมโลงบารังไปบกโก้โป๊ดนั่งสัตว์มาโจลต่อหาเลยจะประดามช่วยอยู่ในปุ่นยังแต่งออกนี่ตะบงแล้วยังจะประดามจะปุ่นนี่ตัวสงาวจะอันซันตอมเตี้ยยังจะประดามเลี้ยงสุชุกใครยังยกกระแปชุกนี่มันเลี้ยงไงสะอาดนะตอมเตี้ยยังจะประดามจะใบกระเปียนั่งจะมวยนั่งเบอร์ก็เป็นให้เราแข็งหมดเลยได้เลยเนาะการสูบเบียดอีแบบนี้เติมซอ
ម្សៅស៊ុបទឹកប្រេងខ្យងទឹកត្រីស្ករសម្ទេសម៉ត់គេបោះវាឲ្យសប់មកតោះទៀតខ្ញុំចាក់បន្លែចូលតោះទៀតខ្ញុំចាប់ផ្ដើមញាត់បន្លែហ្នឹងចូលទៅក្នុងកាពះជ្រូកនេះណែគឺខាច់ទៅអមទៀតណាឡើងឡើងឈ្ងុយហ្មងអូកាពះជ្រូកយើងធំល្អមែនតើហើយឡើងក្រាស់ហ្មងអូយក្លិនវាឡើងឈ្ងុយហ្មងតោះទៀតខ្ញុំចាប់ផ្ដើមយកវាទៅចំហុយវ៉ាវឡើងឆ្អិនហ្មងណាតោះពីពេលដែលខ្ញុំចំហុយហើយឥឡូវខ្ញុំចាប់ផ្ដើមអាំងវាម្ដងអូឈឺចាប់លំនឹងចេញទេកុំឲ្យវាខ្លោចវ៉ាវអូយឈ្ងុយខ្លាំងមែនតើអូយក្លិនវាឡើងឈ្ងុយហ្មងបន្ទាប់ពីពេលដែលខ្ញុំអាំងវារួចហើយឥឡូវយើងចាប់ផ្ដើមពុះវាដើម្បីយកទៅភ្លក់ណែអូយឃើញឡើងល្អមែនតើហ្មងណាតោះឥឡូវចាប់ផ្ដើមរៀបចំភ្លក់ទាំងអស់គ្នាវ៉ាវគ្រឿងខាងក្នុងវាណែអូយឡើងទំនងញ៉ាំមែនតើហ្មងណាបាយចាអូកាពះអូយតែរៀងក្តៅតិចអញ្ចឹងអូយកាពះយើងឡើងផុយហ្មងនេះចុចជាមួយទឹកម្ទេសហើយនឹងទឹកសៀងមកថប់មានជាតិឆ្ងាញ់មែនតើមកគ្រឿងក្នុងវិញណាស្ងោក្នុង
thử như không chả trong là mồm hai hòn hòn đây là lộn mơ chứ chị mới đập lại đập vô đậm tệ nhau ơi thì tôi chắc anh mình tay món này hai chữ ăn là mồm con này tầng ốc kiaสำหรับการโจทย์ตุสนาวิดีโอរបស់ខ្ញុំទាំងពីរនាក់ហើយជួយមួយពួកខ្ញុំនៅវីដេអូក្រោយៗទៀតអរគុណច្រើនបាយបាយ